ទស្សនាការប្រកួតគូអន្តរជាតិចុងក្រោយទឹកទី1កីឡាករគុណខ្មែរបង្គោលក្រហមឡុងចិនកីឡាករថៃដាំងកាងវ៉ានប្រកួតក្នុងប្រភេទទម្ងន់60គីឡូក្រាមលោកកញ្ញាកដាបញ្ជាការប្រកួតនៅលើសង្វៀនគឺលោកមនសុខុនកំពុងតែពិនិត្យមើលបច្ចេកទេសនៃការប្រកួតហើយទាំងពីរទឹកទី1នេះកំពុងតែរាប់បញ្ឆោតរកគោលដៅរៀងខ្លួនស្ទាបស្ទង់បច្ចេកទេសគ្នាទៅវិញទៅមកធាក់ជើងបាទធាក់ឆក់ជួយរៀងខ្លួនមើលទៅមុខរឹងកិច្ចបានបណ្ណាចន្លោះប្រហោងកន្លែងណាបាទមើលគោលដៅបណ្ដាបណ្ដាហើយរកកន្លែងទៅបាទបញ្ចេញអាវុធបណ្ដាបណ្ដាកាលណាទឹកទី1នេះបាទចាំដឹងថាគេរឹងគេទុនគេជ្រាយបែបណាមិនទាន់ហ៊ានបាទបន្ថយនឹងយ៉ារហ័នភ័យទៅឡើយនេះតែជាក្រោមឆ្មក់ឆ្មក់ឆ្មក់ខាងលើគេហៅថាបាទឆក់ឆ្វេងខាងកងវានកីឡាករថៃមកខេត្តបុរីរមកីឡាករគុណខ្មែរយើងគឺនៅខាត់កណ្ដាលនេះជើងក្រោមរបស់លោកជិនហើយញញឹមគ្នាដាក់គ្នាតិចបាក់ដៃមួយសិនការប្រកួតបក់ឆ្វេងឆ្វេងថែមទៀតរបស់លោកចិនមួយមួយតាចង្វាក់ធាក់ស្ដាំរបស់លោកចិនដាក់កង្វាញញឹមគេថាញញឹមតែគេថាបញ្ឈឺធាក់របស់លោកចិនជាបន្តទៀតដាក់កង្វាជុំជើងដល់ជុំវាយមិនដៃឆ្វេងតែមិនមានប្រសិទ្ធភាពទេតែណាបញ្ឆោតលោកចិនដូចអូទាត់ឆ្វេងរបស់លោកចិនទាត់ឆ្វេងដាក់កង្វាឆ្វេងសងមកវិញរបស់ឡងចិនជួយទៅជួយមកចង់ដឹងពីតំនជើងជួយជើងស្ដាំរៀងខ្លួនដាក់កង្វានពូខ្សោចូលក្នុងខ្លួនដើម្បីបំថែមអុកស៊ីសែនឲ្យកាន់តែកម្លាំងកម្លាំងកាន់តែខ្លាំងឡងចិនធាក់ជួយធាក់ជួយសងមកវិញរបស់ដាក់កង្វានឡងចិនសម្លឹងលវែងខាងក្រោមដាក់កង្វានក៏មិនសម្លឹងលវែងខាងលើដែរសម្លឹងលវែងខាងក្រោមដូចគ្នាកាត់ចានរបស់ឡងចិនទាត់ជួយតែមិនធ្វើទេស្រាលស្រាលលក្ខណៈមើលគោលដៅទុកសិនតែប្រហែលគឺមិនបានមួយជើងក្រោមរបស់ឡុងចិនដាក់ស្ដាំមួយទំហឹងថែធាក់បានមុនរបស់ឡុងចិនណាអាវុធវែងគេប្រើអាវុធខ្លីគេយកអាវុធវែងមកកាត់យ៉ាចង្វាក់ហោះវិញតិចៗទាត់ក្រោមតិចៗសងជើងក្រោមគុតគុតរបស់ឡងចិនកាត់ជើងសងទី2រោទូសនាការប្រកួតគូចុងក្រោយទឹកទី2ដែលជាគូអន្តរជាតិគូឯកប្រចាំសប្តាហ៍គុនខ្មែរឡងចិនកីឡាករថៃដាំងកងវ៉ានឆក់ឆ្វេងឡងចិនឆក់ឆ្វេងសងដាំងកងវ៉ានដាំងកងវ៉ាននេះក៏មកលេងគីឡូវ៉ាន់ទី3បាទប្រភេទគុន4ប្រភេទធ្ងន់គឺ51 54 57 60ក្រោមដាក់កង្វានឡងចិនធាក់ក្រោមនេះរសាច់ចំហទៀះចកាត់ចង្វាក់របស់ដាក់កង្វានឡងចិនក៏មិនទាន់ដូរយុទ្ធសាស្ត្រដែរនៅប្រើយុទ្ធសាស្ត្រចំណេញធាក់ជើងក្រោមរបស់ឡងចិនទាត់ឆ្វេងរបស់ដាក់កង្វាននេះតែទាត់ឆ្វេងសងស្ដាប់លឿនលឿនហើយឆ្មក់ស្ដាប់មួយដែរទៀតរបស់ដាក់កង្វានឆ្មក់ឆ្វេងរៀងខ្លួនវាយពើពើទៅដល់ភាពប្រុងប្រយ័ត្នដូចគ្នាទាត់ឆ្វេងរបស់ដាក់កង្វានសម្លឹងឆក់ឆ្វេងទាត់ក្រោមរបស់ឡុងចិនឆ្មក់ឆ្វេងធាក់ឆ្វេងមកវិញធាក់ឆ្វេងជើងក្រោមរបស់ឡុងចិនធាក់ចេញរបស់ដាក់កង្វានទាត់បាទស្ដាំល្អណាស់ចងក្រោមមកវិញលឿនលឿនរបស់ដាក់កង្វាននេះដាក់ស្ដាំដងខ្លួនរបស់ឡុងចិនដាក់ឆ្វេងថែមស្ដាំរបស់ដាក់កង្វានសងឆក់ឆ្វេងឡុងចិននេះបន្តិចធាក់ចេញរបស់ដាក់កង្វានឆោតឆោតធាក់ក្រោមដងខ្លួនរបស់ឡុងចិនទាត់ឆ្វេងដាក់កង្វានដាក់ដងខ្លួនរបស់ឡុងចិនមើលឃើញគោលដៅបានកាត់តែច្រើនហើយបាទមិនមែន1មិនមែន2គឺជាយឹមដាក់តែឆ្វេ
ីទាំងស្ដាប់សម្រាប់រងខ្លួនរបស់ដងអង្វានហើយសម្រាប់ឡងចិត្តតែដងអង្វានកំពុងតែកាត់ចង្វាក់ឡងចិត្តធាក់ជើងធាក់ពោះបាទមកខាងលើទាត់ឆ្វេងមួយទំហឹងបងដងអង្វានឡងចិត្តរសាចំហននឹងណរដាលអត់តាន់ទៅណាឆ្ងាយពីដងអង្វានទេដាក់ដងខ្លួនជាបន្តទៀតតាមតាមទាត់ឆ្វេងរបស់ដងអង្វានដល់ចូលតិចឆ្មោះឆ្វេងឡងចិត្តធាក់ចេញរបស់ដងអង្វានទាត់ក្រោយរបស់ឡងចិត្តចង្គង់ដងអង្វានទល់ចង្គង់ទល់ចង្គង់ខ្ទាស់មុខរបស់ដងអង្វានមិនឲ្យឡងចិត្តងាកមកចាប់ធ្វើអីកើតទេលោកអ្នកតាមបនខុនក៏ញែកឲ្យស្រែកពុះជាបន្តឆ្មោះឆ្វេងឡងចិត្តធាក់ឆ្វេងរៀងខ្លួនប៉ះប្រាប់តាពីប្រាប់បន្តិចមិនវៃទេបាទដៃនេះមួយសិនឆ្មោះឆ្វេងធាក់ឆ្វេងឡងចិត្តសម្លឹងមើលមួយមួយសម្លឹងមើលមួយមួយដូរចមោទាត់ឆ្វេងរបស់ឡងចិនសងស្ដាំរបស់ដាងកាវ៉ានច្បော့ឆ្វេងទាត់ឆ្វេងដាក់ដងខ្លួនរបស់ឡងចិនច្បော့ឆ្វេងឡងចិនឆ្វេងឡងចិនចាប់ទឹកទី2ចាប់ទឹកទី2បាទទស្សនកម្មក៏ចាប់តរូបភាពជាយឺតតែក្រោមរបស់ដាងកាវ៉ានទាត់កាប់ចានរបស់ឡងចិនដាងវ៉ានព្យាយាមស្វែងរកវារកគោលដៅសងឲ្យដែរបាទកញ្ញារបស់ស្រាសិដុំបានលើកថាដល់ទឹកទី3ហើយទស្សនការប្រកួតគួរអន្តរជាតិចុងក្រោយទឹកទី3គុណខ្មែរឡុងចិត្តកីឡាករថៃដាំងកង្វានបេខាខែលោកអ្នកកណ្ដាលបញ្ជាការប្រកួតគូលំងសុខុនឆ្វេងរបស់ឡុងចិត្តជើងក្រោមរបស់ដាំងកង្វានឆក់ឆ្វេងរបស់ឡុងចិត្តញ៉ាក់ដាក់ដងខ្លួនរបស់ឡុងចិត្តតបឆ្វេងរបស់ដាំងកង្វានសងលឿនលឿនទៀតឆ្វេងទាត់ឆ្វេងដើរស្ដាប់ដងខ្លួនរបស់ឡុងចិនឡុងចិនលើមើលឃើញគោលដៅខាងដងខ្លួនហើយតែដាក់កង្វានកំពុងតែព្យាយាមកាត់ចង្វាក់ឡុងចិនដែរទាត់ឆ្វេងដើរចូលរបស់ដាក់កង្វានទាត់ឆ្វេងដាក់កង្វានញ៉ាសម្លឹងទាត់ឆ្វេងឡុងចិនសងបាទស្ដាប់ទាត់ឆ្វេងបោះឆ្វេងរបស់ដាក់កង្វានឡុងចិនទល់ទល់ទល់បាត់មួយរបស់ឡុងចិនកង្វានសាច់ចមោះធាក់ចេញដាក់កង្វានឡុងចិនកំពុងតែរកគោលដៅទាត់ស្ដាំរបស់ឡុងចិនដាក់ស្ដាំឡុងចិនទាត់ស្ដាំរបស់ឡុងចិនធាក់ចេញទាត់ក្រោមដាក់កង្វានសមមកវិញទាត់ឆ្វេងដាក់ដងខ្លួនរបស់ឡុងចិនធាក់ចេញរបស់ដាក់កង្វានបោះឆ្វេងដាក់កង្វានទាត់ឆ្វេងឡុងចិនផ្ទះដួលបាទសម្រាប់របស់ដាក់កង្វានតែមិនដួលដាច់ហោខ្លាំងទេទាត់ស្ដាំបំពុកឃុំរបស់ឡុងចិនចាក់ដាវចូលរបស់បានអត់បោះឆ្វេងទល់រង្គង់ជាប់របស់ឡុងចិនមិនឲ្យដាក់កង្វានធ្វើកើតទល់មុខដាល់ស្ដាំរបស់ឡុងចិនឆក់ឆ្វេងស្ដាំមកវិញក៏អត់ត្រូវដែររបស់ដាក់កង្វានឆក់ឆ្វេងឡុងចិនគុណខ្មែរបង្គោលក្រមឡុងចិនដាក់ដងខ្លួនទាត់ឆ្វេងលឿនលឿនមកវិញរបស់ដាក់កង្វានកីឡាករថៃទាត់ឆ្វេងរបស់ដាក់កង្វានទាត់ស្ដាប់កាប់ចានរបស់ឡុងចិនបោះស្ដាំឡុងចិនទង្គង់ឆ្វេងឡុងចិនបោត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 បង្វល់បង្វល់បង្វល់ចាក់សោរបស់ដាក់កង្វានបង្កោងខ្លួនទៅកត់កកែកបត់របស់បាទដាក់កង្វានធាក់ចេញរបស់ដាក់កង្វានឡុងចិនឡុងចិនយ៉ាងម៉េចទាត់ឆ្វេងចូលចាក់របស់ឡុងចិនគោះកែងរបស់ឡុងចិនស្ទាស់មុខរបស់ដាក់កង្វានមិនឲ្យឡុងចិនចូលធ្វើឲ្យកើតស្រែកគុកជាបន្តទាត់ស្ដាំឡុងចិនទាត់ឆ្វេងដាក់កង្វានល្អណាស់ឡុងចិនដើរចូលទាត់ឆ្វេងជាបន្តទៀតធាក់ចេញរបស់ដាក់កង្វានឆក់ឆ្វេងរបស់ឡុងចិនជង្គង់ដាក់ស្ដាំស្ដាប់ទៅមកជង្គង់ស្ដាំឡុងចិនជង្គង់ឆ្វេងឡុងចិនគង់ដាក់កង្វានទល់អោបប្រទេសចាក់សោលើកគង់មិនដល់បានធ្វើអីទេលោកយ៉ាងណាមកតខុនក៏ញែកចាប់ទឹកទី3ចាប់ទឹកទី3ដល់យុទ្ធសាស្ត្រថ្មីថ្មីឲ្យប្រកួតដល់ដូរបច្ចេកទេសបែបនេះបែបនោះហើយកីឡាករថៃដាក់កង្វានក៏អ្នកឲ្យទឹកផ្ដាល់យុទ្ធសាស្ត្រឲ្យប្រកួតជាបន្តទៀតដែរដើម្បីយកជ័យជំនះទស្សនការប្រកួតជាបន្តគូអន្តរជាតិចុងក្រោយទឹកទី4គុណខ្មែរឡុងចិនបង្គោលក្រហមកីឡាករបង្គោលខៀវកីឡាករថៃច្បော့ឆ្វេងឡុងចិនជាគេស្វាគមន៍ទាត់ឆ្វេងសងស្ដាំជើងក្រោមរបស់ឡុងចិនឆ្វេងរបស់ឡុងចិនជង្គង់ស្ដាំឡុងចិនជង្គង់ឆ្វេងឡុងចិនដាក់កង្វានអោបតិចដៃដៃទាស់មុខដាក់កង្វានជង្គ
គង់របស់ឡើងវត្តគង់តាមបងវានលោកអ្នកកដាមមនសុខុនអន្តរកម្មមកកដាលោកគូស្រាសិដុកពិសេសដែលជាគេតំណែងនៃរុស្ស៊ីដល់ចូលឡងចិនរំកិលចូលតិចតិចកំឡុងតងខ្លួនទាត់ខាងក្រោមរបស់បាទឡងចិនហើយកដាងវានក៏បង្ហាញកាយវិការបាប្រដាប់ការវាប្រដាប់យ៉ាមណិចធាក់ចេញរបស់ដាងវានឆ្វេងបេះអត់ដល់ជង្គង់ឆ្វេងឡងចិនជង្គង់ឆ្វេងឡងចិនជង្គង់ឆ្វេងឡងចិនជង្គង់ស្ដាំឡងចិនលោកញ៉ាក់ដាមមកសុខញែកដល់ចូលតែតិចញ៉ាក់ឆោតបន្តិចញ៉ាក់មកឆោតបន្តិចសម្លឹងទីមុខធាក់ចេញរបស់ដាងកង្វានឆ្មោះឆ្វេងដងខ្លួនកាយគោះរបស់ដាងកង្វានជង្គង់ឡងចិនជង្គង់ជង្គង់ជង្គង់ឡងចិនលោកញ៉ាក់ដាមអន្តរកម្មជាបន្តបាទឡងចិនថាចាប់ខាងក្រោមមកទៀតហើយឡងចិនចាប់ខាងលើមកទៀតចាប់ខាងក្រោមវិញនេះជាយុទ្ធសាស្ត្ររបស់ប្រកបដល់ជួយស្ដាំជង្គង់ឆ្វេងរបស់ដាងកង្វានទាត់ឆ្វេងរបស់ដាងកង្វានទាត់ឆ្វេងថែមទៀតរបស់ដាងកង្វានដល់ស្ដាំជង្គង់ស្ដាំញុករបស់ឡងចិនតែញុកសងមកវិញរបស់ដាងកង្វានដែរដល់ចូលតាមតាមតាមទាត់ស្ដាំឡងចិនទាត់ឆ្វេងដល់ស្ដាំជង្គង់ជង្គង់ឡងចិនជង្គង់ដាងអាវ៉ានជង្គង់ឡងចិនជង្គង់ឡងចិនលោកអញ្ញាកដាមកខុនញ៉ែតាមតិចតិចទាត់ឆ្វេងអត់ត្រូវសងជើងក្រោមអត់ត្រូវផ្ទាស់មុខជង្គង់សងរៀងខ្លួនជង្គង់ដាងអាវ៉ានដាល់របស់ឡងចិនលោកអញ្ញាកដាមកខុនអត់ត្រូវផ្សាយជាថ្មីស្រែកពុះជាបន្តដល់ចូលជាបន្តទៀតរបស់ឡងចិនទាត់ស្ដាំបោះឆ្វេងរបស់ដាងអាវ៉ានយ៉ាងម៉េចទាត់ស្ដាំខុនគាត់ស្ដាំរបស់ដាងកង្វានចាក់អោចង្គង់ឡងចិត្តកែងរុះចង្គង់ឡងចិត្តចង្គង់ឡងចិត្តចង្គង់ឡងចិត្តលោកញ៉ាកដាញែកស្រែកពុកជីវន្តឆក់ឆ្វេងរបស់ឡងចិត្តចង្គង់ដាងកង្វានតាមតាមទាត់ឆ្វេងទៅសងតាមវិញត្រូវឆ្មក់ស្ដាំមកវិញហើយលួចញញឹមដាក់បន្តិចរបស់ដាងកង្វានឡងចិត្តអត់ញញឹមទាត់ឆ្វេងជើងក្រោមបោះឆ្វេងស្ដាំចប់ទឹកទី4រ៉ាន់អគុណដល់ព្រះជាប្រកម្លាំងស្រមៃក្រហមរិទ្ធអាខ្លាំងធ្លាប់មានពីមុនមកអគុណដល់អសុទ្ធព្រោះគូកបាជីអូបាទស្សនាការប្រកួតគូឯចុងក្រោយទឹកចុងក្រោយរវាងគុណខ្មែរឡុងជិតកីឡាករថៃដាំងកាវ៉ាពេខាខែប៉ះដៃគ្នាមួយមុនហ្នឹងបាទបញ្ចប់ទឹកចុងក្រោយគាត់ស្ដាំចឹងគេស្វាគមន៍របស់ឡុងជិតជើងក្រោមរបស់ដាងកង្វានឆ្មក់ឆ្វេងរបស់ឡងចិនមួយមួយតាមចង្វាក់ភ្លេងទាត់ស្ដាំឡងចិនដល់ចូលដល់ចូលតែធ្វើអីមិនចុះឡងចិនក៏រក្សាចំហរឿងមាត់ល្អដាងកង្វានក៏រក្សាចំហការទីខ្លួននៅតែល្អទាត់ឆ្វេងដាងកង្វានទាត់ស្ដាំរបស់ឡងចិនជង្គង់ដាងកង្វានដល់ស្ដាំឡងចិនឆ្វេងស្ដាំរបស់ឡងចិនតាមទាត់ឆ្វេងតាមទាត់ឆ្វេងទាត់ស្ដាំសងរបស់ឡងចិនញញឹមដាក់បែបការ៉ាអត់ឈឺតែឡងចិនថាអត់អត់ទៅតែវាយឲ្យតតែឈឺនេះគឺជាយុទ្ធសាស្ត្រសម្រាប់ការប្រកួតរបស់កីឡាករទាត់ស្ដាំទាត់ឆ្វេងសម្លឹងគោដៅញាក់តានិវាក់ភ្លេងលើកជើងប្រងធាក់ដល់ស្ដាំវិញតែចូលរំដល់ចូលទាត់ស្ដាំអត់ត្រូវដាល់មកវិញត្រូវចាប់ជាប់ជង្គង់អត់បានបើបានទុកឲ្យវាយបើវាយបានល្អទុកជង្គង់ទល់ទៅមកដេញដៃដេញដៃចាក់ជង្គង់ជង្គង់ដាក់វត្តជង្គង់ឡងចិត្តជង្គង់ឡងចិត្តទល់ញុលញុលរៀងខ្លួនលោកយ៉ាងណាមើលទៅមិនសូវជាបាទល្អញែកមកកដាលវិញមិនងាយស្រួលខាត់ប្រគល់ជំតតធាក់ស្ដាំឡងចិត្តមួយមួយតាចង្វាក់ភ្លេងធម្មតាចង្វាក់ភ្លេងកាន់តែញាប់ដាក់ដងខ្លួនជង្គង់បោះកាត់របស់ដាក់កង្វានឧបករណ៍ជង្គង់រៀងខ្លួនលោកយ៉ាងណាក៏ញែកដាក់ចូលឡងចិត្តលើកជើងចាក់ជង្គង់ឡងចិត្តផ្ទាស់មុខដាក់កង្វានជង្គង់ឡងចិត្តធ្វើអីក៏មិនកើតលោកយ៉ាងណាក៏ញែកញែកស្រែកពុកជាបន្តដាក់ចំហសាយជាថ្មីគាត់ឆ្វេងដាក់ដងខ្លួនជង្គង់ឆ្វេងរបស់ដាក់កង្វានជង្គង់ស្ដាប់ឡងចិត្តជង្គង់ឆ្វេងឡងចិត្តជង្គង់ញុលញុលដើម្បីការពារទម្ងន់ជង្គង់របស់ឡងចិត្តដែរកង្វានទៀត
ស្រីគុកតាំងចំហសាច់ថ្មីហើយក្រោយតែតិចរបស់ដាកង្វានលោកចិត្តស្រុកជើងបោះស្ដាំចូលញាត់ពេកអត់បានគុកពេកលោកចិត្តទល់ជាប់ដាកង្វានគោះគោះបានញែកញែកដាក់បោះវិញយ៉ាងម៉េចលោកចិត្តល្អលដួលបាទអល់ទឹកទឹកគូចុងក្រោយប្រាំងគូហើយលូនចូលដើរតាមចង្គង់ស្ដាំចង្គង់ទៅមកចាប់អោជាប់ចង្គង់លោកចិត្តចង្គង់ចង្គង់ឡុងចិនចាប់តែកេះជាប់ធ្វើដាក់កង្វានទល់ចង្គង់មិនឲ្យធ្វើឲ្យកើតលោកញ៉ាក់ដាប្រញែកបានសល់វិទីចុងក្រោយចាប់ទឹកទី5បាទទស្សនិកជនយទីមេត្រីលទ្ធផលបានបញ្ចប់5ទឹករួចរាល់ហើយដូច្នេះឆ្លងកាត់ការប្រកួតពេញ5ទឹកចៅក្រមទាំង5បានផ្ដល់ពិន្ទុឈ្នះចាញ់ដោយឯកច្ឆ័ន្ទជ័យជំនះបានទៅលើបងគោ